ខ្ញុំញឹមស្រីអូនភូមិប៉ាងកោះឃុំនុនយ៉ាយស្រុកឈូខេត្តកំពតខ្ញុំមកឈឺហឺដងបាទឈឺហ្នឹងតិចតិចមកចូល 4-5 ឆ្នាំហើយលោកគ្រូមានតែចុកមានតែឈឺមកវាពេលបាត់ជើងអញ្ចឹងមកឈាមហ្នឹងលោកគ្រូឈាមហ្នឹងវាឈាមតិចដែរលោកគ្រូពេលបាត់ជើងហ្នឹងនេះពីមុនបានរៀងច្រើនដល់ឥឡូវយើងបានហូបថ្នាំហ្នឹងវារៀងធូរថយរៀងក្រានធូរបានខែដែរលោកគ្រូវារៀងអន់ឈឺលេបអត់តាន់អស់មកប៉ុងហ្នឹង50-60%លោកគ្រូធូរហើយលោកគ្រូហងាយហ្នឹង